រឿងធំហើយលោកកឹមសរិទ្ធនាយរងអធិការកិច្ចចាក់ទមុខនឹងមន្ត្រីជលផលចំនួន9នាក់ទៀតរងការចោទប្រកាន់ថាបានប្រើអំពើហិង្សាទៅលើប្រជាពលរដ្ឋបណ្ដាលឲ្យរងរបួសធ្ងន់ខណៈពេលដែលមន្ទីរពេទ្យបញ្ជាក់ថាអស់លទ្ធភាពនឹងព្យាបាលជនរងគ្រោះហើយរងចាំតែថ្ងៃស្លាប់តែប៉ុណ្ណោះក្រមប្រជាពលរដ្ឋបានធ្វើការចោទប្រកាន់ទៅលើលោកកឹមសរិទ្ធនិងបព្វពួកថាបានវាយទៅលើបុរសម្នាក់ឲ្យរងរបួសធ្ងន់រងចាំតែថ្ងៃស្លាប់អំពើហិង្សានេះកើតឡើងកាលពីយប់ថ្ងៃទី6ខែមករាឆ្នាំ2021កន្លងទៅនៅចំណុចកោះអញ្ចាញក្នុងភូមិត្រៀស្រុកសំរងខេត្តតាកែវតាមការរៀបរាប់របស់បងថ្លៃជនរងគ្រោះបានឲ្យដឹងថានៅយប់កើតហេតុនោះជនរងគ្រោះឈ្មោះភឹមវីអាយុ40ឆ្នាំរស់នៅភូមិព្រៃផ្ដាំគោស្រុកអង្គបរិយខេត្តតាកែវនិងអ្នកភូមិចំនួន2នាក់ទៀតបានចេញទូកទៅឆក់ត្រីនៅចំណុចកោះអញ្ចាញស្ថិតនៅក្នុងភូមិត្រៀស្រុកសំរងសាច់ញាតិជនរងគ្រោះបានបន្តថានៅពេលនោះក៏មានទូករបស់មន្ត្រីជលផលមានមនុស្សចំនួន10នាក់ដឹកនាំដោយលោកកឹមសរិទ្ធនាយរងអធិការកិច្ចបានដល់ហើយអ្នកភូមិចំនួន2នាក់ដែលទៅជាមួយក៏បានលោតចូលទឹកហើយក៏រត់រួចដោយនៅសល់តែជនរងគ្រោះត្រូវបានមន្ត្រីជលផលនិងបព្វពួកព្រួតវាយបណ្ដាលឲ្យរងរបួសធ្ងន់ទើបគេបញ្ជូនទៅកាន់មន្ទីរពេទ្យបង្អែកខេត្តតាកែវនិងបានទូរស័ព្ទឲ្យក្រុមគ្រួសារទៅមើលជនរងគ្រោះនៅឯមន្ទីរពេទ្យប៉ុន្តែដោយសារតែស្ថានភាពជនរងគ្រោះធ្ងន់ធ្ងរពេកទើបក្រុមគ្រួសារបានបញ្ជូនជនរងគ្រោះបន្តទៅកាន់មន្ទីរពេទ្យលោកសង់រាជធានីភ្នំពេញរហូតដល់ពេលនេះមានរយៈពេល7ថ្ងៃហើយជនរងគ្រោះនៅតែមិនទាន់ដឹងខ្លួននៅឡើយហើយក្រុមគ្រូពេទ្យក៏អស់លទ្ធភាពព្យាបាលផងដែរដោយឲ្យក្រុមគ្រួសារយកជនរងគ្រោះមកផ្ទះវិញព្រោះតែជនរងគ្រោះមានឈាមកកនៅក្នុងខួរក្បាលដោយអស់សង្ឃឹមជុំវិញបញ្ហានេះផងដែរលោកកឹមសរិទ្ធនាយរងអធិការកិច្ចចាក់ទមុខបានបដិសេធថាលោកមិនបានប្រើអំពើហិង្សាទៅលើប្រជាពលរដ្ឋនោះទេពោលគឺនេះជាគ្រោះថ្នាក់ចរាចរណ៍ទូករបស់មន្ត្រីជលផលនិងទូករបស់ជនសង្ស័យតែប៉ុណ្ណោះទន្ទឹមនឹងគ្នានេះដែរលោកជីវចន្ទរាព្រះរាជអាជ្ញាអមសាលាដំបងខេត្តតាកែវថ្លែងប្រាប់សារព័ត៌មាន TNM នារសៀលថ្ងៃទី13មករានេះដឹងថាលោកបានបញ្ជាឲ្យស្នងការរងទទួលផែនប្រំពាត់ស៊ើបអង្កេតរួចរាល់ហើយប្រជាពលរដ្ឋស្នើទូទាំងខេត្តតាកែវនរណាក៏ស្គាល់លោកកឹមសរិទ្ធនាយរងអធិការកិច្ចចាក់ទមុខដោយល្បីរឿងបទល្មើសនេសាទចម្រិតទាបប្រាក់ពីក្រុមប្រព្រឹត្តបទល្មើសនេសាទហើយបើមិនបាននោះទេក៏កើតជារឿងអំពើហិង្សាដោយករណីនេះជាក់ស្ដែងជាដើមប៉ុន្តែរហូតមកដល់ពេលនេះលោកកឹមសរិទ្ធនាយរងអធិការកិច្ចចាក់ទមុខនៅតែអាចឈរជើងបានជាធម្មតាមិនមានរឿងអ្វីកើតឡើងនោះឡើយដោយមិនដឹងមូលហេតុអ្វីនោះទេដោយសង្ស័យថាមានខ្សែនឹងខ្នងធំធំហើយមកទៅបានជាប្រព្រឹត្តបទល្មើសជាបន្តបន្តនៅតែមិនមានទោសបែបនេះករណីហិង្សានេះដែរក្រុមគ្រួសារជនរងគ្រោះបានសំណូមពរឲ្យសមត្ថកិច្ចជាពិសេសព្រះរាជអាជ្ញាអមសាលាដំបងខេត្តតាកែវមេត្តាមានវិធានការផ្លូវច្បាប់ចំពោះលោកកឹមសរិទ្ធនាយរងអធិការកិច្ចចាក់ទៅមុខនិងបព្វពួកដើម្បីផ្ដល់ភាពយុត្តិធម៌ដល់ជនរងគ្រោះដែលនៅសល់តែដង្ហើមចង្រិតរងចាំតែពេលវេលាតែប៉ុណ្ណោះភាពល្អឥតខ្ចោះរបស់មេឌីមិចធម្មជាតិពិតសម្រាប់